សួស្តីបងប្អូនអស់គ្នាថ្ងៃនេះសិតទឹកគ្រឿងចាក់ឲ្យខ្ញុំនេះបាទឯនេះបាទឡានស្ទូចមកគ្រឿងនេះដែរបាទចូលមកថ្មីមកបើកស្រោមមើលមិនម៉ាយកថ្មថ្មីមកគ្រឿងទៀតបាទនេះយកយើងបើកទៅអស់គ្នាបាទដៃមកខាងយកបើកក្រោមនេះបាទក្រោមក្រោមមើលមកវិញបានស្ទូចអូខេនេះតាមតាមតាមមិនចេះអេមនេះនេះយកមកជាមួយគ្នាបងប្អូននេះមួយនេះអាបុលណាអិចនេះបាទមើលដល់ស្ទូចមិនម៉ាយបាទបងប្អូនខ្លួនមើលស្អាតបងប្អូនអានេះប្រើបានយូរនេះស្ទូចកាន់ដៃមកខាងរបស់នេះទីបងប្អូននេះបាទនេះចាប់ដកគឺចាប់ដកអត់មានអីប្រវល់ផងបាទអានវិញស្ទូចស្ទូចបានឆ្ងាយបានវែងមានខ្សែមានប៉ុណ្្នឹងទេបងប្អូនចាំដឹងស្ទូចអិចទី1មើលមិនវិញបាទសាក់មួយសិនមើលស្ទូចសាក់មើលមិនវិញស្ទូចអិចនេះគេលើកបានតែប៉ុណ្្នឹងដល់ស្ទូចនេះថ្លៃដែរស្អាតណាស់ស្អាតបងប្អូនចាប់បាត់ហើយនេះទូចស្ទូចទាំងឡានអីនេះបណ្ណាដងមិនខ្លីពេកបាទប៉ណ្ណឹងមកនេះយើងកែឆ្នៃបងប្អូនកែឆ្នៃនេះតិចមកស្នាយនៅវែងមកខ្ញុំចុះឡើងបានមកខ្លាំងពេកគេស្ទូចបានប៉ុណ្ណឹងគេបានវែងវាវាវែងតែវាលើបាត់បានខ្ពស់បងប្អូនទៀតពេកបងប្អូនយើងបានដំណឹងស្ទូចបានតូចតូចងាកចេញនេះស្ទូចបានទៀតស្ទូចអត់តូចតូចបានដេកជាអីស្ទូចបានដេកជាអី
นังบานนะบานเตียบเตียบเตี้ยบางคนบานเตียบเป๊กจังเมียบางคนกุนจานนะ